ទស្សនកិច្ចទីក្រុងទីក្រុងមិត្តរីកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2021កន្លងទៅបងប្អូនកូរ៉េទាំងពីរបានភ្ជាប់តំណែងតំណងគ្នាឡើងវិញតាមប្រព័ន្ធទូរសាពក្រោយពីបានខកខានអស់រយៈពេល3ខែសកម្មភាពបែបនេះបាននឹងកំពុងធ្វើឲ្យអ្នកវិទ្យាអន្តរជាតិមួយចំនួនមានការភ្ញាក់ផ្អើលហើយក៏បានលើកឡើងដោយចោតជាសំណួរថា ការភ្ជាប់ខ្សែទូរសាពបន្ទាន់ឡើងវិញជាមួយកូរ៉េខាងត្បូងតាមរយៈដឹកនាំគម្ពីកូរ៉េខាងជើងលោកគីមចងអ៊ុនចង់បានអ្វីដូច្នេះដើម្បីតតួជ្រៀបឲ្យកាន់តែលំអិតពីការលើកឡើងរបស់បណ្ឌិតវិភិអន្តរជាតិខាងលើនេះសូមអរលោកអ្នកនាងតាមដានទេសនានៅសាកេដីរិកាទាំងស្រុងដូចតទៅ កូរ៉េខាងជើងនិងកូរ៉េខាងត្បូងកាលពីថ្ងៃទី27ខែកក្ដដាកន្លងទៅបានយល់ព្រមភ្ជាប់ខ្សែទូរគមនាគមន៍បន្តឡង់វិញហើយ13ខែបន្តពីទីក្រុងព្យុងយ៉ាងកាត់ប្រដាច់ខ្សែទូរគមនាគមន៍នេះកូរ៉េទាំងពីរបានចាប់ផ្ដើមចិច្ចសន្យាគ្នាតាមខ្សែទូរគមនាគមន៍បន្តកាលពីថ្ងៃទី28ខែកក្ដាហើយបានយល់ព្រមថានឹងរៀបចំកិច្ចសន្និទាកម្មទូរគមនាគមន៍ជាប្រចាំពីរដងក្នុងមួយថ្ងៃគឺនៅម៉ោង9:00នឹង00:00នាទីព្រឹកនិងម៉ោង 5និង00នៃទីលង្កានៃដឹកនាំកម្ពុជាទាំងពីរបានឯកភាពគ្នាលើការបោះចំហ៊ានដល់ថំមួយក្នុងការស្ដានឡើងវិញនៅទំនុកចិត្តនិងលើកកម្ពស់ការផ្សព្វផ្សាយជាតិនេះជាការបញ្ជាក់របស់ប្រព័ន្ធសព្វផ្សាយរដ្ឋកូរ៉េខាងជើងហៅកាត់ថា KCNA ប្រតិភ្នាក់ប្រៃកូរ៉េខាងត្បូងលោកមូនជាអ៊ីននិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអុនបានឆ្លៃឆ្លងគ្នាតាមសម្បត្តិតាំងតើពីខែមេសាមកបលេសខណៈមានសេចក្តីរាយការណ៍ជាបន្តបន្ត តាមមេដឹកនាំទាំងពីរក៏ដំណងជាបានពិភាក្សាគ្នាពីលទ្ធផលព្រៀបចំកិច្ចប្រជុំកម្ពុជាដើម្បីរក្សាភាពវិជ្ជមាននេះអនុរដ្ឋមន្ត្រីបង្រួបបង្រួមជាតិកូរ៉េខាងត្បូងលោកឆយយុងជុនក្រុងនឹងបំពេញដំណើរទស្សនកិច្ចទៅកាន់សហរដ្ឋអាមេរិកនៅខែកញ្ញាខាងមុខនេះក្នុងកូនដាវស្វែងរកការឯកភាពគ្នាជាឯកច្ឆ័ន្ទឬកងសងស៊ីសចំពោះគោលនយោបាយពាក់ព័ន្ធនឹងកូរ៉េខាងជើងតាលោកគីមជុងអុនចង់បានអ្វី ការស្រាវជ្រាវរបស់ទីក្រុងភ្នំពេញយ៉ាងភ្ជាប់ខ្សែទូរសាពបន្ទាន់ឡើងវិញជាមួយការរេរខាងត្បូងត្រូវបានក្រុមអ្នកជំនាញភ ieck ចរញ្ញយុថាគឺជាសាមួយដែលលោកគឹមចុងអ៊ឹងចង់ផ្សាយជូនសាធារណជនដំេចថាខ្លួនចង់ចាប់ផ្ដើមកិច្ចចរចានឡើងវិញបើតាមលោករាមុនបាឈិកោប៉ដូជាសាស្រ្តាចារ្យម្នាក់មកពីសាកលវិទ្យាល័យ King's College London មូលដ្ឋានក្នុងប្រទេសអង់គ្លេសការរេរខាងជើងកំពុងធ្វើតេស្តនិងចង់ដឹងថាយុទ្ធសាស្ត្រការទូត រងបែបណាទៅមានប្រសិទ្ធភាពរឹបដំណើរការទៅមុខលោកបាឆេកូប៉ាដូបានកុបញ្ជាក់ដូចនេះថាខ្ញុំគិតថាកូរ៉េខាងជើងកំពុងបញ្ជូនសាធារធាខ្លួនកំពុងត្រួតពិនិត្យមើលថាតើការទូតជាមួយកូរ៉េខាងត្បូងនិងសហតិកម្មរំដំដំណើរការដែរទេជាពិសេសគឺកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចដែលកូរ៉េខាងជើងចង់បានបំផុតក្នុងរយៈពេលខ្លីក្រៅតែពីសម្លឹងមើលប្រជាយាយការទូតកូរ៉េខាងជើងក៏កំពុងបដោតជាសំខាន់ផងដែរ ឯពីសេដ្ឋកិច្ចជាតិដែលកំពុងដាំក្បាលចុះក្រោមដោយសារការបាត់ប្រងដែន បស្កាត់ការឆ្លងរាលដា COVID-19 បើតាមធនេរគាកណ្ដាលកូរ៉េខាងត្បូងសេដ្ឋកិច្ចកូរ៉េខាងជើងកំពុងរងការខូចខាតធនធានធ ნობ ំធ្លាប់មានក្នុងរយៈពេលជាង23ឆ្នាំមកនេះអ្នកនាងស៊ូគីមជាអ្នកវិភាគគោលនយោបាយមកពីវិទ្យាស្ថាន Redcorp បាននិយាយថាកូរ៉េខាងជើងបាត់ដីរកកូរ៉េខាងត្បូងជាថ្មីគ្មានអវ័យក្រៅតែពីដោយសារបញ្ហាសេដ្ឋកិច្ចនោះទេស្ថានភាពសេដ្ឋកិច្ចកូរ៉េខាងជើងមានភាពអាប់ ពួតដោយសារតែការឆ្លងរីត្បាតកូវីដ19ដូច្នេះហើយទើបប្រព័ន្ធដឹកនាំលោកគឹមចុងអ៊ុនងាកមើលសំឡឹងមើលសម្បទានផ្នែកសេដ្ឋកិច្ចខ្លះៗពីរដ្ឋាភិបាលកូរ៉េខាងត្បូងនេះជាការកត់សម្គាល់របស់លោកស្រីស៊ូគឹម អាចនឹងមានកិច្ចចចាជាថ្មីដែរលទ្ធភាពនៃការៀបចំកិច្ចចចាតាមប្រព័ន្ធវីដេអូរវាងមេដឹកនាំកូរ៉េទាំងពីរក៏ធ្លាប់ត្រូវបានគេលើកមកជជែករុញហើយដែរប៉ុន្តែទីក្រុងព្យុងយ៉ាងមើលទៅហាក់ដូចជាមិនសូវចាប់អារម្មណ៍ចំពោះកិច្ចចចាដោយកូរ៉េខាងត្បូងនោះទេជាស្ដែងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅប្អូនស្រីបងការតលោកគីមចុងអ៊ុនគឺអ្នកនាងគីមយូចុងបាននិយាយថាវាដូចជាលឿនរហ័សពេក ឲ្យក្នុងការនិយាយពីកិច្ចប្រជុំកំពូលអន្តរកូរ៉េហើយថែមទាំងប្រមានទៀតផងថាកិច្ចខិតខំប្រឹងប្រែងស្ដារឡើងវិញនៅតំណែងតំណងរវាងកូរ៉េទាំងពីរអាចនឹងត្រូវបំផ្លាញប្រសិនជាកូរ៉េខាងត្បូងបិទជាចង់ចូលរួមក្នុងការធ្វើសម្ព័ន្ធយោធារួមគ្នាប្រចាំឆ្នាំជាមួយសហរដ្ឋអាមេរិកតាមការគ្រងទុកនៅក្នុងខែសីហានេះមែននោះអ្នកនាងគីមយូចុងបានថែមថាអ្វីៗគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់កូរ៉េខាងត្បូងតែយ៉ាងណាក៏ ហើយនៅត្រង់ក្លៀចចុងក្រោយរបស់អ្នកនាងគឹមដែលថាអ្វីៗគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់គរេខាងត្បូងវាហាក់ដូចជាមាននៅក្នុងថាទីក្រុងភឿងយ៉ាងនៅតែចំហតទ្វាចង់ចចាចជាមួយគរេខាងត្បូងដដែលលោប៉ាឆេកូប៉ាដូយោថាប្រហែលជាมันមានកិច្ចប្រជុំកំពូលនោះទេតែវាអាចជាកិច្ចប្រជុំកំពូលកម្រិតទៀតដែលនឹងคลายជាជំរើសមួយ លោកបាជិកោបដោបានសង្កត់ធ្ងន់ដូចនេះថាវាជារឿងសំហេតុផលក្នុងការរៀបចំកិច្ចប្រជុំកម្រិតទីបទោះជាតាមរយៈវីដេអូក៏ដោយព្រោះថាជំនួបបែបនេះអាចនឹងអនុញ្ញាតឲ្យគេយល់បានថាតើទីក្រុងភ្នំយ៉ាងពិតជាមានឆន្ទៈប៉ិតប្រកាសចំពោះកិច្ចចរចាតាមការទូតដែរឬក៏យ៉ាងណាហើយនេះក៏ជាអ្វីដែលកូរ៉េខាំងត្បូងចង់ដឹងផងដែរក៏បញ្ជាក់ថាបើតាមណែនាំស៊ូគីមនៅសាលពេលកាន់ដំណែងជាប្រធានទីប្រឹក្សាកូរ៉េខាំង បងប្រហែលជាប្រាំពីរខែទៀតលោកមូនជាអ៊ីនមិនមានពេលគ្រប់គ្រាន់ឬក៏អាចសម្រេចបានជោគជ័យដល់ថំមួយពាក់ព័ន្ធនិងកូរ៉េខាងជើងនោះទេផ្ទុយទៅវិញវាអាចនឹងខ្លាយជាឱកាសមួយសម្រាប់លោកគីមចុងអ៊ុនទៀងប្រយោជន៍សេដ្ឋកិច្ចរីជំនួយមនុស្សធម៌ពីទីក្រុងសេអ៊ូលព្រមទាំងជំរុញឲ្យលោកមូនជាលើកចុងក្រោយដើម្បីបញ្ចុះបបញ្ចូលឲ្យសហរដ្ឋអាមេរិកត្រឡប់មកក្រកិច្ចចរចាជាមួយកូរ៉េខាងជើងវិញ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ